តោះពួកយើងចូលថ្នាក់ហើយមិនបាច់ខ្វល់ជីវិតអញទេ តោះពួកឯងទៅដើរលេង តោះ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 ពួកយើងចូលថ្នាក់តោះពួកយើងចូលថ្នាក់អឺពួកឯងអឺពួកឯង អឺរក្សា Queen ហើយលីដាអត់ចូលរៀនទេពួកឯងអត់ចូលរៀនទេចិត្តដល់ម៉ោងទៅរៀនណាណា ពួកឯងមកអត់ចូលរៀនចឹងយ៉ាត់មកហែងវាយណាអូយអញមិនខកទេអញមានលុយចាយច្រើនណាស់ ហើយឯងមិនខ្វល់ទេអញតែងខ្លួនស្អាតស្អាតមិនបាច់ចូលរៀនក៏បានដែរ ម៉ែហ្នឹងហើយមិនបាច់ខ្វល់ជីវិតអញទេ តែអីបរមីទៅដើរលេងមួយអញអត់អេពូហែង3នាក់ហ្នឹងណាបើចង់ដើរលេងណាដើរលេងដល់ខ្លួនឯងទៅកុំបួពួកខ្ញុំទៅអី បើមីកនិកាបើឯងអត់ទៅដើរលេងមួយយើងណាយើងឈប់រាប់រមួយឯងហើយតោះចាបងទៅឡាលេងមួយគេហ្មងតោះ មែនតើមែនតើអឺកនិកាបងមិនបាច់ទៅលេងមួយគេប្រយ័ត្នតែម៉ែហែងដឹងម៉ែហែងវាយណា ទៅដើរលេងហ្មងទៅខ្ជិលរៀនណា តោះកនិកាយើងទៅដើរលេងហ្មងហើយទៅអើមកទៅដើរលេងមួយអញចូលកន្លែងដើរលេងហ៎ ងំមកកន្លែងដើរលេងដុតអាច អូស៊ីស្អាតអឺមែនតាសិត ស្អាត អេពួកកូនចៅថយក្រោយឲ្យស្អីស្អាតអង្គុយតិច អើយគ្មានលេងលេងហងព្រោះអញមកលេងដែរ យេមកនិយាយអត់មានអីលេងម៉េចគេយកហ្នឹងមកលេងនៅហេពួកដែកមកនេះពួកដែកមកនេះ មានតែមើល ឯងទៅយកវ៉ាន់មកប្រហែលអ្នកនេះមកអើយ បាទបាទ អូយអូយមិនដែរអូនពួកដែងប្រើការអត់អូន អូយបងមានអីប៉ុណ្ណឹង អីល្អដែរតើហើយសំខាន់សង្ហាសង្ហាទៀត មែនមែនមែនលីមកដាំក្រោយអមេមែនមែនមែន ឯងធ្វើការបានការមែនណាទៅណាក៏ទៅទៅពួកឯងទៅណាក៏ទៅអញញ៉ៃស្រីតែម្នាក់ឯងក៏បានដែរយើងគេដេញយើងហើយតោះយើងទៅផ្ទះធុញណា មានតាធូនណា អើយអាទៅផ្ទះហាអញថាញ៉ែបានមួយគ្មានបានសំបីតែមួយផ្ទះហា